ភាគីយោធាសាក់ 5 ចូលខ្លួនដោះស្រាយជាមួយនឹងគ្រួសារសពតែលោកឧត្តមសេនីយ៍ទីចម្រើនកសាលថានឹងធ្វើដើមបណ្ដឹងប្តឹងយោធាទៅកាន់ស្ថាប័នអយ្យការទៀតបើខាងយោធាគ្រាន់តែបញ្ចប់រឿងមួយនេះនៅក្រៅប្រព័ន្ធច្បាប់ការពិគ្រោះមិញនេះលោកឧត្តមសេនីយ៍ទូទីចម្រើនកសាលបានបង្ហោះក្នុងផេកផ្លូវការរបស់អាយ្យដាមថាខ្ញុំបំបីសំណុំរឿងនេះហើយខ្ញុំបំបីសំណុំរឿងនេះហើយជួនមកក៏ឈ្មោះថាឈុនសារ៉េតបច្ចុប
ទទួលខុសត្រូវចំពោះមុខច្បាប់យកល្អជួនបង្កត្រូវចូលខ្លួនមកទទួលខុសត្រូវចំពោះបញ្ហានេះអ្នកអាចរត់ប៉ុន្តែអ្នកមិនអាចគេចពីសំណាញ់ច្បាប់បានរហូតនោះទេស្រាប់តែនៅរសៀលនេះបានទទួលដំណឹងថ្មីនេះថាជួនបង្កបានចូលខ្លួនដោះស្រាយជាមួយនឹងគ្រួសារហើយលោកឧត្តមសេនីយ៍ទីចម្រើនកសាលបានប្រតិកម្មថារឿងសំណងរដ្ឋប្រវេណីចង់សងអីសងទៅ ក៏ប៉ុន្តែបណ្ដឹងអាជ្ញាអ្នកឯងត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ខ្ញុំរងចាំមើលថាតើច្បាប់អកលោកឯងចូលគុកឬក៏អត់ព្រោះអីលោកឯងគ្មានសារជាតិជាមនុស្សទេលោកឯងបកគេហើយគួរណាស់តែជួយហៅរថយន្តសង្គ្រោះមកជួយសង្គ្រោះបឋមយ៉ាងហោចណាស់អាចជួយសង្គ្រោះជីវិតបានដែរតែលោកឯងមើលឃើញជីវិតជនរងគ្រោះមិនស្មើនឹងសត្វផង ក្នុងនាមខ្ញុំជាមន្ត្រីនគរបាលយុតិធម៌មួយរូបខ្ញុំនឹងធ្វើដើមបណ្ដឹងដើម្បីបណ្ដឹងលោកឯងទៅស្ថាប័នអយ្យការបើក្នុងករណីលោកឯងគ្រាន់តែបញ្ចប់រឿងនេះនៅក្រៅប្រព័ន្ធច្បាប់គួរលើកផងដែរថាកាលពីយប់ថ្ងៃទី 25 ខែមេសាឆ្នាំ 2020វិលៀមម៉ង់11យប់មានគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងចំមេឃកំពង់ភ្លៀងដែលរថយន្តម៉ាក់ Ford ពាក់ស្លាកលេខខមឺលេខមើលមិនច្បាស់ បានបើកបុកបរមម្នាក់ជិះម៉ូតូម៉ាក់ Honda Dream បណ្ដាលឲ្យភាគីខាងម៉ូតូដេកសន្លប់នៅកណ្ដាលផ្លូវរួចម្ចាស់រថយន្តរូបនេះបានចុះមកទាញម៉ូតូចេញចំពីមុខរថយន្តដោយមិនខ្វល់អំពីជនរងគ្រោះរួចបើកឡានគេចចេញដោយសុវត្ថិភាពបាទហើយចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា